មេរៀនទី27ប្រវត្តិព្រះបាទឧទយាទិត្យវរ្ម័នទី1ព្រះបាទសូរិយវរ្ម័នទី1និងព្រះបាទឧទយាទិត្យវរ្ម័នទី2អំពីប្រវត្តិព្រះបាទឧទយាទិត្យវរ្ម័នទី1ព្រះបាទឧទយាទិត្យវរ្ម័នទី1ព្រះអង្គគឺជាក្មួយរបស់ព្រះបាទជ័យវរ្ម័នទី5ព្រះអង្គសោយរាជមិនបានប៉ុន្មានខែផងក៏ទ្រង់សោយទីបង្គត់ទៅវិបត្តិដ៏រ៉ាំរ៉ៃដណ្ដើមរាជបល្ល័ង្កអស់រយៈពេល9ឆ្នាំរវាងស្ដេចជ័យវីរៈវរ្ម័នគ្រងរាជនៅក្រុងអង្គរនិងព្រះបាទសូរិយវរ្ម័នទី1សោយរាជនៅរាជធានីសម្ភុបុរៈខេត្តក្រចេះព្រះបាទសូរិយវរ្ម័នទី1បានយកជ័យជំនះលើស្ដេចជ័យវីរៈវរ្ម័នហើយឡើងគ្រងរាជសម្បត្តិនៅរាជធានីអង្គរអំពីប្រវត្តិព្រះបាទសូរិយវរ្ម័នទី1ព្រះបាទសូរិយវរ្ម័នទី1មានព្រះមាតាជាព្រះមហាក្សត្រខ្មែរមានពពសិទ្ធិដីនៅម៉ាឡាកាដូចនេះព្រះអង្គបានបញ្ចូលទឹកដីមកចក្រភពអង្គរព្រះអង្គឲ្យនាមើលទាំងអស់សច្ចាប្រណិធាននឹងព្រះអង្គថាត្រូវតែស្មោះត្រង់នឹងព្រះអង្គព្រះអង្គបានកសាងរាជធានីថ្មីដែលមានប្រាសាទបាពួននៅចំកណ្ដាលរាជធានីសង់បង្ហាញប្រាសាទពីមានអាកាសប្រាសាទតាកែវនិងគោបុរៈវាំងខ្លងទ្វារព្រះបរមរាជវាំងកសាងប្រាសាទភ្នំជីសូប្រាសាទព្រះវិហារប្រាសាទព្រះខ័នលក្ខនិងលក្ខព្រះអង្គគោរពព្រហ្មញ្ញសាសនាតែទ្រង់មិនចោលព្រះពុទ្ធសាសនាឡើយអំពីប្រវត្តិព្រះបាទឧទយាទិត្យវរ្ម័នទី2ព្រះបាទឧទយាទិត្យវរ្ម័នទី2ព្រះអង្គគឺជាបុត្ររបស់ព្រះបាទសូរិយវរ្ម័នទី1ព្រះអង្គបានកសាងរាជធានីអង្គរទី2និងមានកំពែងព័ទ្ធជុំវិញបន្តពីព្រះរាជបិតាដោយព្រះអង្គបានជីកបារាយខាងលិចដែលមានបណ្ដោយប្រវែង8គីឡូម៉ែត្រនិងទទឹងប្រវែង 2.2 គីឡូម៉ែត្រព្រះអង្គបានកសាងប្រាសាទមេបុនខាងលិចប្រាសាទបាពួនរូបព្រះវិស្ណុផ្ទុំក្នុងបារាយទឹកថ្លាបច្ចុប្បន្នរូបនេះនៅសារមន្ទីរជាតិភ្នំពេញនិងព្រះអង្គបានបង្ក្រាបចលនាបះបោជា3លើកព្រះអង្គបានកសាងសំណង់ធំៗនៅក្នុងរាជធានីអង្គរហើយព្រះនាមរបស់ព្រះអង្គក៏នៅតែភ្ជាប់ជាមួយនឹងប្រាសាទបាពួននិងបារាយខាងលិចសិលាចារឹកមួយបាននិយាយពីការកសាងប្រាសាទបាពួនថាគេបានឃើញនៅចំកណ្ដាលចម្ពូទ្វីបមានលំនៅឋានអាទិទេពមួយបានលេចឡើងគឺភ្នំមាសសំដៅដល់ភ្នំព្រះសុមេរុព្រះអង្គបានកសាងភ្នំមាសនៅចំកណ្ដាលរាជធានីនៅលើភ្នំមាសមានសាងប្រាសាទមាសមួយនៅខាងក្នុងប្រាសាទមាសនេះព្រះអង្គបានអភិសេកព្រះសិវលិង្គមួយអំពីមាសដែលមានពន្លឺភ្លឺចិញ្ចាចដូចជាឋានសួគ៌ប្រាសាទបាពួនពុំស្ថិតនៅចំកណ្ដាលរាជធានីយសោធរៈបុរៈទេដែលសពថ្ងៃនេះគេពុំសូវដឹងតាំងពីមួយសតវត្សមុនមជ្ឈមណ្ឌលនយោបាយរបស់រាជធានីគឺជាក្រុមដែលបង្កើតដោយព្រះបរមរាជវាំងប្រាសាទបាពួនបានបង្កើតឡើងនៅក្បែរទីធ្លាធំមួយនៃរាជធានីអង្គរនិងផ្នែកខាងកើតមានទីលានដ៏ធំមួយលាតសន្ធឹងដល់ប្រាសាទឃ្លាំងប្រាសាទបាពួនកសាងឡើងទន្ទឹមនឹងព្រះបរមរាជវាំងឯកសារយោងសិភៅសិក្សាសង្គមថ្នាក់ទី10របស់ក្រសួងអប់រំយុវជននិងកីឡាឆ្នាំ2017ទំព័រ148ប្រវត្តិសាស្ត្រសង្ខេបនៃរាជធានីក្នុងតំបន់អង្គរនិងសង្គមខ្មែរក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7រៀបរៀងចងក្រងនិងប្រែសម្រួលដោយលោកអួនវ៉ុនឆ្នាំ2006ទំព័រ24នាំមកជូនដោយប្រភពវិគីពីឌីយ៉ា